មានឹងត្រូវសំដែងឥឡូវហ្នឹងគឺនៅក្នុងអ្នកលេខនីកាជាដកណាបេចដកលេខ61ញាតិញោមចាំយកទៅអានទៅកន្លែងណាអាត្មារំលងមើលខ្លួនឯងតើពួកវាពិបាកអានពេកហ្នឹងថាមិនហ៊ានអានណាណាមែនមែនថាអានមិនដាច់ទេអានដាច់ក៏ប៉ុន្តែថាអត់អានអត់ចេញបបាអានយល់ទេណាអាហ្នឹងហើយអាហ្នឹងវាទាស់រំលងអញ្ចឹងទៅញាតិញោមអត់ច្បាស់ទៅមើលទៅដឹងអាហ្នឹងអាហ្នឹងរឿងជាច្រើនណាស់ដែលយើងអត់ដឹងដែលយើងដឹងរឿងតិចតួចទេរឿងនាងអណោជារឿងនាងឧមាតន្តីរឿងវិសាខាគេជាទៅលើកមកអង្គធម្មកថាដែលច្រើនព្រះអង្គប៉ុន្តែរឿងផ្សេងផ្សេងអត់បានដឹងទេបានដឹងចឹងមកក៏នឹកឃើញថាដែលជាដកនឹងទៅដើម្បីជាទីជ្រះថ្លាដោយពុទ្ធបរិស័ទនៅទូទាំងប្រទេសនិងនៅក្រៅប្រទេសនឹងក៏មានជាស្រ័យចូលចិត្តស្ដាប់រឿងពជាដកអញ្ចឹងក៏ចេះតែបានស្ដាប់អញ្ចឹងទៅហើយញាតិញោមស្ដាប់ទៅដូចកំពុងតែបានមើលរឿងអញ្ចឹងពុទ្ធបរិស័ទព្រះអង្គកន្លែងខ្លះនឹងត្រូវលំបាកលំបិនត្រូវតស៊ូដូចជានៅក្នុងវិធូរៈបណ្ឌិតចាំបៃយនិកករាជសង្កបាលនិកករាជអីជាដើមនឹងលំបាកលំបិនច្រើនណាស់តម្រាំតែព្រះអង្គបានត្រាស់ជាពុទ្ធមិនងាយងាយទេបានតែជាពុទ្ធនឹងប្រឹងប្រែងតស៊ូណាស់ហើយយើងមិនបានប្រហែលព្រះអង្គទេសូមថាដោយយើងឧត្តមង្គេតអញ្ចឹងក្រោមល្អងធូលីប្របាទរបស់ព្រះអង្គនោះវាសំគួរណាស់ដែលយើងត្រូវនមស្ការថ្វាយបង្គំតម្រាំទៅព្រះអង្គទៀតនោះតែក្រៃលែងបណ្ណាទៅសម្រាប់យើងជាបាសកបាសិកាមានភ័ព្វមានសំណាងក្រៃលែងណាស់ក្រៃលែងណាស់លៀបយៀតញោមណាមានលៀបបានបានជួបធัวព្រះអង្គហើយបើអត់មានបន់មានអីមកទេកុំសង្ឃឹមកុំសង្ឃឹមតែបានជួបនោះកាលទៅជួបហើយនឹងមិនស្គាល់ទៅទៀតដូចជាសត្វមាន់ដែលឃើញពេជ្រហើយមិនស្គាល់ពេជ្រមិនស្គាល់មាសអញ្ចឹងវាទៅស្គាល់លាមកដែលស្គាល់ដង្កូវនោះទៅវិញយ៉ាងណាតែកាលណាយើងខ្វះបន់ហើយមិនងាយអីដើម្បីនឹងបានទទួលយកនៅធម៌ព្រះអង្គទេមើលគ្រប់គ្នាទាំងអស់គេប្រឹងប្រែងស្វែងរកនៅអាហារប្រែងស្វែងរកនៅចំណីចំណុកអីដើម្បីចិញ្ចឹមជីវិតប្រឹងប្រែងណាស់ហើយគេមិនបានមកគិតរឿងធម៌រឿងអាហ្នឹងទេតិចតួចទេណាដែលគិតចង់បានធម៌នោះត្រូវរកប្រកបមុខបរទួទានបាននឹងអីអ្នកផ្សារពងលក់ដាច់ដែរម៉ោង1ម៉ោង2ស្ងាត់អត់អីអាចស្ដាប់ធម៌បានឯតែល
ងាចឡើងតិចវានៅដាច់ហើយប្រលប់មែនតើបន្ទប់អស់នៅអាហារនៅបាយទឹកងាចអីចឹងទៅមិនដឹងសំពាធធោគរិយវាសោណាគរិយវាអ្នកគ្រប់គ្រងផ្ទះនឹងមានសភាពចង្អៀតណាស់ចង្អៀតចង្អល់ណាស់រំតែនឹងបានមកទទួលយកធម៌ព្រះអង្គនឹងអានឹងចាំងក្នុងថ្ងៃនេះបាននឹងបានសម្ដែងទៅនៅក្នុងវិជាដកនៅក្នុងសតន13ដកខតកនិកាជាដកទិសមៈភៈនៅក្នុងបញ្ញាសនិបាតជាដកជាដកអាដើមគេនឹងគឺញេម2អ្នកលេនិកាជាដកដោយក្នុងម៉ៃកាដែលព្រះអង្គគង់នៅម៉ៃកាដែលព្រះអង្គគង់នៅមានវិខោមួយអង្គកាលដើមឡើយលោកនៅជាកុហកនឹងមានប្រពន្ធមានអីចឹងដែរដល់ទៅក្រោយមកក៏លាប្រពន្ធសំប្រពន្ធសំញាតិមិត្តហ្នឹងទៅបួសទៅបួសក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធទៅបួសទៅមិនយូរប្រមាណហ្នឹងប្រពន្ធវាចេះតែមកលេងប្រពន្ធហ្នឹងណាតែមកលេងញឹកញយញឹកញយទៅដូចនឹកប្រពន្ធដែរថាមកលេងចឹងចាំងបានតាតាបួសរួចហ្នឹងនៅជាប់ប្រពន្ធណាបួសហើយនៅអនិកលាយប្រពន្ធទៀតចាំងទៅប្រពន្ធហ្នឹងចេះតែមកញឹកញាប់ទៅវាកើតរោគមួយចង់សឹកណាចង់សឹកទៅវិខុសទាំងឡាយនឹងអបរំទូមានយ៉ាងម៉េចក៏លោកស្ដាប់បានលោកស្ដាប់អត់បានអ្នកឃើញទៅវិញក៏បានណាធ្វើបន្ទសាសិលអីចឹងតែចឹងទៅគេនាំនាំភិក្ខុហ្នឹងទៅជួបព្រះសម្មាសម្ពុទ្ធទៅជួបព្រះអង្គព្រះអង្គឃើញចឹងក៏សួរនាំភិក្ខុហ្នឹងមកធ្វើអីថាភិក្ខុហ្នឹងចង់សឹកណាលឿនណាយចង់សឹកចាំសាក់រឿងអីបានប្រាប់ទៅថាដោយសារតែប្រពន្ធពន្ធនៅជាកុហកណាបានព្រះអង្គត្រាស់ថាភិក្ខុឯងអន្តរាយ5អច្ឆរិយធម៌ដោយសារតែប្រពន្ធនឹងមិនមែនជាតិនឹងទេព្រះអង្គដែរអញ្ចឹងណាតែថាអន្តរាយប្រមចរិយធម៌ឈានអភិញ្ញានឹងមិនមែនតែជាតិនឹងទេសំបីតែជាតិមុនក៏អន្តរាយដោយសារតែនាងនឹងដែរតដែលនឹងនាងប្រពន្ធនឹងបានភិក្ខុទាំងឡាយអរតនីទៅបានព្រះអង្គសំដែងនៅក្នុងបជាដកនឹងអ្នកលេនិកាជាដកដោយខាងដើមដោយខ
ខាងដើមនៅនគរពារាណសីនៅនគរពារាណសីព្រះរាជាព្រះបាទព្រហ្មទត្តណាសោយរាជសម្បត្តិនៅនគរពារាណសីក្នុងកាលនោះព្រះពោធិសត្វនៃយើងនឹងបានសោយបជាតជាព្រាហ្មណមហាសាលណាព្រាហ្មណមហាសាលកើតក្នុងតកោព្រាហ្មហើយមានទ្រព្យសម្បត្តិច្រើនឈ្មោះអតិជ្ជព្រាហ្មមកអតិជ្ជព្រាហ្មតែក្រោយមកព្រះអង្គអត់មានសេចក្តីត្រេកអររីករាយអីនៅក្នុងការគ្រប់គ្រងផ្ទះទេក៏ទៅបួសទៅទៅបួសក្នុងដែនដីនៃព្រៃហែមពៀនទៅបួសក្នុងព្រៃតឯងចឹងទៅធ្វើបណ្ឌសាលាប្រក់ស្លឹកណាស្លឹកឈើធំធំហ្នឹងយកទៅប្រក់ទៅអីចឹងទៅតែទៅទ្វារមានអីច្រកចេញចូលអីសម្រាប់ស្នាក់នៅប្រព្រឹត្តប្រមចរិយធម៌នៅក្នុងព្រៃក្បែរជើងភ្នំមានទឹកជ្រោះមានអីជាទីមនោរម្យទីមនោរម្យសម្រាប់អ្នកបួសយ៉ាងទៅក្រោយមកវាមានរឿងចម្លែកមួយព្រះអង្គព្រះបរមពោធិសត្វហ្នឹងទៅបន្ទោបងទឹកម៉ូតដោះទុកសត្វណាយើងហៅថាបាត់ដៃបាត់ជើងបាត់ដៃបាត់ជើងតូចណាអញ្ចឹងណាទៅវាមានសត្វមរឹកមេមរឹកហ្នឹងវាមកផឹកទឹកម៉ូតហ្នឹងយកតោះណាមកផឹកទឹកម៉ូតហ្នឹងទៅវាទៅជាមានកွာវាងាយណាស់ណាទៅជាមានកွာណាអញ្ចឹងទៅដល់ទៅកើតមកមិនកូនមរឹកទេណាកូនមនុស្សកូនមនុស្សអញ្ចឹងពុទ្ធិស័កហ្នឹងក៏យកកូនហ្នឹងទៅចាំពេញរូបពេញរាងទៅក៏ឲ្យបួសជាតបដែរទៅមោះថាឥសីសង្កៈឥសីសង្កៈតាមរឿងនឹងញាតិញោមមើលក្នុងបិដកទៅប៉ុន្តែអារឿងខាងដើមហ្នឹងអត់មាននៅក្នុងបិដកទេនឹងជម្រាបអញ្ចឹងតែអាត្មាបាត់ភ្នែករនឹកហ្នឹងអត់មានក្នុងបិដកទេតិចតើអានៅក្នុងបិដកហ្នឹងអត់ឃើញទេរឿងរ៉ាវអីទាំងអស់ហ្នឹងមាននៅក្នុងអធកថាថាកថាជាតដកហ្នឹងបញ្យលអញ្ចឹងទៅបួសទៅក៏មានឈ្មោះថាឥសីសង្កៈជាតបោះស្លៀកសំពត់សំបកឈើប្រព្រឹត្តនៅប្រមចរិយារហូតដល់ទៅបានរិតបានអភិញ្ញាមានឈានលែងនៅក្នុងឈានលោកមានរិទ្ធខ្លាំងមានអានុភាពខ្លាំងមានឈាននឹង
ក្រៃលែងរហូតដល់ទៅក្តៅអាសនៈព្រះអិនអានេះនោះលេខ្វាច់មកយន្តនាក៏ធ្វើឲ្យយើងក្តៅអាសនៈអញ្ចឹងហើយអាសនៈព្រះអិនហ្នឹងថ្មទេបណ្ឌុកម្មពលៈថ្មហ្នឹងពេលដែលព្រះអិនហ្នឹងគង់ប្រថាប់ទៅវាផុងដូចពូកយើងអញ្ចឹងដល់ពេលក្រោកវិញអញ្ចឹងទៅវាប៉ោងស្មើវិញហើយដល់ពេលមានរឿងអីក្តៅហ่ะពេលមានក្តៅអ៊ុនអ៊ុនមកដឹងថាមានអីចេះលេខ្វាច់ទៅដឹងរឿងថាអូតាបោះនេះមានរិទ្ធមានអានុភាពច្រើនណាស់យើងអាចទប់ទល់ជាមួយនឹងតាបោះបានទេទាំងសិលរបស់លោកក៏ល្អអីសពគ្រប់អញ្ចឹងចឹងដល់ឃើញថាយើងមានតែបំផ្លាញតបនេះឯងមានតែបំផ្លាញសិលរបស់តបហ្នឹងតាំងចឹងទៅស្រាប់តែប្អូននេះនោះខាត់ភ្លៀងមិនឲ្យភ្លៀងខាត់មិនមែនតិចខែរហូតដល់ទៅ3ឆ្នាំអត់ឲ្យភ្លៀងនៅក្នុងរដ្ឋមួយឈ្មោះថាកាសករដ្ឋតាសក្ការតនៅនគរនឹងវាលស្រែវាលស្រូវនោះដូចជាត្រូវភ្លើងឆេះអញ្ចឹងក្ហមគ្រប់កន្លែងប្រកបមុខរបរទទួលទានដំណាំដាំដុះនឹងអត់កើតទេព្រោះអត់ទឹកភ្លៀងក្តៅហួតហែងក្ហមដូចជាត្រូវភ្លើងឆេះអញ្ចឹងអញ្ចឹងទៅគេពួកអ្នកស្រុកពួកអ្នកនគរនឹងគិតមើលទៅយើងកើតទេនរគ្នាទៅជួបព្រះរាជាទៅមុខវាំងទៅនុះមនីមកឈូជាឆោព្រះរាជាហ្នឹងបើកបង្អួចមើលទៅឃើញមនុស្សច្រើនអញ្ចឹងក៏ចោះទៅសួរគេមានរឿងអីអត់ដឹងណាបានពួកអ្នកនគរហ្នឹងប្រាប់ទៅថាក្នុងនគររបស់យើងហ្នឹងអត់មានភ្លៀងអត់មានភ្លៀងទេអញ្ចឹងយើងធ្វើម៉េចឥឡូវថាសូមឲ្យព្រះអង្គហ្នឹងរក្សាបោសុតអញ្ចឹងទៅវាជាថាព្រមអីយើងនឹងរក្សាបោសុតដល់ថ្ងៃបោសុតហ្នឹងរាជជារក្សាបោសុតហ្នឹងហើយបានលើកបានសានៅទៅមិនភ្លៀងទៀតបានអីភ្លៀងបើប្រអិនខាត់ភ្លៀងយ៉ាងទៅនឹកអស់ចិត្តយប់ឡើងផ្ទុំលើវិមានប្រាសាទហ្នឹងចាប់តែប្រអិនប្រអិននោះក៏ចុះមកក្នុងពាក់កណ្ដាលនៃរាត្រីឬចែងចាំងពេញវាំងពេញនគរហ្នឹងចុះមកវិជាក៏ភ្ញាក់ទៅអ្នកជានណ្ដាមិនក៏មានពន្លឺស្វាងស្វៃអីយ៉ាងនេះបានប្រាប់ទៅថាយើងជាប្រអិនមកនឹងមានការអីថាមិនចង់សួរសកទុកព្រះរាជាព្រះអង្គយ៉ាងណាដែរហើយរាល់ថ្ងៃនឹងមានភ្លៀងទេសួរអញ្ចឹងសួរដូចធ្វើមិនដឹងអញ្ចឹង
អីអត់មានភ្លៀង3ឆ្នាំហើយប្អិនហើយអត់មានភ្លៀងទេព្រះអង្គចឹងទៅបានប្អិនសួរពរាជាព្រះអង្គដឹងចង់ដឹងថាហេតុអីបានជាមិនភ្លៀងអត់ហីថាឯងចង់ដឹងចង់ដឹងយូរថាហេតុអីបានភ្លៀងព្រះអង្គអត់ដឹងទេនៅដែនដីនៃព្រៃហែមពៀនមានតបោះមួយឈ្មោះអិសីសង្កៈតបោះនោះមានរិទ្ធខ្លាំងណាស់មានអានុភាពខ្លាំងណាស់ដោយសារតែភ្លៀងខ្លាំងពេកតបោះនឹងខឹងភ្លៀងសម្លេចក្លែកមើលទៅលើមេឃភ្លៀងលែងធ្លាក់រហូតវាទៅឲ្យទោសតបោះនោះវិញអត់ដឹងរឿងផងតែតបោះនឹងខឹងភ្លៀងឲ្យភ្លៀងមកម្លងទៅលើមេឃមេឃលែងភ្លៀងអញ្ចឹងឲ្យទូបង្គំធ្វើម៉េចឥឡូវព្រះអង្គឲ្យអ្នកណាម្នាក់ឬក៏បុត្រីរបស់ព្រះអង្គនឹងទៅបំផ្លាញសិលរបស់តបោះនឹងទៅភ្លៀងមកឲ្យប្រាប់អញ្ចឹងឲ្យទៅបំផ្លាញសិលឲ្យទៅបំផ្លាញសិលនឹងទៅភ្លៀងមកឲ្យអញ្ចឹងទៅបានរាជបានប្រអិននឹងប្រាប់រាជាបណ្ដឹងក៏ត្រឡប់ទៅកាន់មានប្រសាទនៅតាវតឹងវិញដែរទៅតាវតឹងវិញអាចឡើងរាជាក៏ហៅពួកមន្ត្រីពួកអាមាត្រអីនឹងមកប្រជុំគ្នាកិត្តគូយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចយកមិញនឹងប្អិននឹងប្រាប់រឿងរ៉ាវចេះឲ្យទៅបំផ្លាញសិលរបស់តបោះនឹងទៅបំផ្លាញសិលរបស់តបោះនឹងមិនបាននឹងចឹងទៅក៏កិត្តគូគ្នាទៅថាឲ្យអ្នកណាអ្នកទៅឲ្យណាទៅបំផ្លាញសិលរបស់តបោះនឹងចឹងកិត្តទៅក៏ឲ្យបុត្រីរបស់ខ្លួនឯងណែបាច់គៀសលុយអីទេញោមបាច់ណែអត់មកបង់លុយបង់កាក់អីទេណែមកដាក់ទៅបានណែណែណែមណែច្រើនញាតញោមណែហែតមកបនមួយហើយណែណែមិញដល់កន្លែងបនគេនៅបាត់ដឹងនោះណែចាំទៅស្ទុះវិដឹងដល់ណែលើស3នាទីចាំមកក្នុងបជាដកដឹងអ្នកលេនិកាជាដកអញ្ចឹងក៏ឲ្យបុត្រីឈ្មោះអ្នកលេនិកាកុមារីនឹងរៀងនឹងស្អាតកូនស្ដាច់ស្អាតអញ្ចឹងក៏បានរាជានឹងហៅមកក៏ត្រាស់អានឹងចូលដល់ក្នុងបៃដកណានឹងចូលដល់សាច់តួក្នុងបៃដកដែលញាតញោមអានទៅឃើញគឺដល់ទៅនឹងហ្នឹងតែប៉ិតរឿងមុននឹងចូលដល់ហ្នឹងវាមកសន្ទុះបាត់ហើយអាហ្នឹងដែលគេអថកថាហ្នឹងបញ្យលអញ្ចឹងណែបញ្យលរឿងរ៉ាវវិញឆ្ងាយមកបានមកតួអង្គមួយនេះមួយពលបានចាប់ផ្ដើមចូលទៅក្នុងបៃតងអាហ្នឹងព្រះបាទព្រហ្មទត្តហ្នឹងក៏បានត្រាស់ចំពោះបុត្រីរបស់ខ្លួនឯងណាថាមនានាងអ្នកលេនិកាជនបត់ក្តៅស្ងួតទាំងដែនក៏វិនាសចូលនាងមក
ចូលនាងទៅញ៉ាំងព្រាមអ្នកធ្វើនៅសេចក្តីវិនិច្ឆ័យដល់អញនោះឲ្យមកលុះក្នុងអំណាចរបស់ខ្លួនហ្នឹងព្រះរាជាហ្នឹងប្រាប់បុត្រីហ្នឹងថាឲ្យទៅកាន់កន្លែងរបស់ព្រាមដែនដីរបស់ពពុរិស័តហ្នឹងដោយសារថាវាភ្លៀងនោះវារាំងពួកអ្នកនគរអ្នកជនបទហ្នឹងក្តៅក្ហល់ក្ហាយអត់មានទឹកភ្លៀងប្រកបដំណាំដាំដុះអីទេចឹងនាងចូលទៅកាន់កន្លែងរបស់ព្រាមហើយចូលញ៉ាំងព្រាមនោះឲ្យវិនិច្ឆ័យដោយអំណាចរបស់ខ្លួនចោះហ្នឹងដោយអំណាចរបស់ខ្លួនហ្នឹងដោយអំណាចនៃតម្រេកដោយរាគៈនឹងឯងហ្នឹងដោយរូបឆោមលោមពណ៌របស់នាងហ្នឹងឲ្យទៅបំផ្លាញសិលរបស់តបហ្នឹងទៅហ្នឹងនាងហ្នឹងប្រកែកដែរតបងបបិទ្ធព្រះរាជាខ្ញុំម្ចាស់មិនអាចអត់ទ្រាំនឹងសេចក្តីលំបាកបានទេខ្ញុំម្ចាស់មិនស្គាល់ផ្លូវអីទេហើយខ្ញុំម្ចាស់នឹងដឹងទៅកាន់ព្រៃយ៉ាងម៉េចព្រៃនឹងវាសិតទៅតម្រៃកាចកាចសត្វកាយសាហាវច្រើនណាស់តើឲ្យខ្ញុំម្ចាស់នឹងទៅដូចម្តេចបានណាពោរៀបរាប់នៅក្នុងព្រៃមានតម្រៃមានខ្លាមានសត្វអីសេរពឹសសត្វកាចអីនាងនឹងមានទៅហ្នឹងបានព្រះរាជានឹងប្រាប់របៀបនៃការទៅនឹងថានាងអ្នកលេនិកានាងចូលទៅកាន់ជនបទដ៏ស្ដុកស្ដំហើយទៅដោយតម្រៃផងដោយរត់ផងដោយយានគឺទូផងតែគេគៀបដោយឈើល្អផងយ៉ាងនេះចុះអំអីទេចាំយើងឲ្យគេរៀបចំដំណើររបស់នាងទៅដោយតម្រៃដោយយានទៅដោយទូទៅកាន់ស្រុកដែលស្ដុកស្ដំទៅហើយចេញពីនឹងទៅមានទូមានយានមានតម្រៃហ្នឹងគេជូនទៅហើយប្រាប់បុត្រីអញ្ចឹងបានប្រាប់ទៅមន្តីនាងខត្តយានីនាងចូលយកតម្រៃសេះរត់និងពលថ្មើរជើងទៅចុះចូលនាងនាំព្រាមអិស័យសង្កៈហ្នឹងមកកាន់អំណាចខ្លួនដោយសម្បល់នឹងរូបឆោមរបស់នាងរាជាហ្នឹងបជាអញ្ចឹងទៀតថាទៅធ្វើម៉េចឲ្យតែនាំមកហ្នឹងមិនមែននាំខ្លួនមកទេគឺថាឲ្យអិស័យសង្កៈហ្នឹងដាច់សិលធ្វើម៉េចធ្វើទៅយើងដឹងហើយដោយអំណាចនៃរូបរបស់នាងនឹងឯងហ្នឹងហើយចាំទៅក៏នាងនឹងធ្វើដំណើរទៅជាមួយពួកពលរដ្ឋនឹងធ្វើដំណើរថ្ងៃទៅចូលទៅកាន់ព្រៃទៅជ្រៅទៅជ្រៅទៅដំពួកប្រអិនប្រាប់ផ្លូវអស់ហើយមុននឹងប្រអិននឹងត្រឡប់ទៅវិញហ្នឹងទូពរាជាផ្លូវហ្នឹងទៅតាមនេះតាមនេះចឹងទៅចឹងក៏ទៅតាមអ្វីដែលប្រអិនហ្នឹងប្រាប់ផ្លូវប្រាប់ប្លង់ចឹងទៅក៏ទៅដល់ជួនជាពេលហ្នឹងជួនជាពេលហ្នឹងព្រះពោធិសត្វអត់នៅកន្លែងឪណាឪរបស់ឥសីសង្កៈហ្នឹងអត់នៅកន្លែងទេកន្លែងទៅបេះផ្លែឈើទៅជីកដំឡូងជ
ិកត្រាវអីក្នុងព្រៃសបោត្រាវណាហើយតែចឹងទៅក៏ទៅបាត់ពីព្រលឹមទៅហើយពួកអ្នកធ្វើដំណើរហ្នឹងក៏ជាទៅទៅប្រាប់ទៅឯណាឯណាទៅអាស្រមរបស់ឥសីសង្កៈនោះធ្វើដំណើរទៅបានអ្នកដើរព្រៃហ្នឹងគេប្រាប់នោះនោះអាស្រមរបស់តបោះឈ្មោះឥសីសង្កៈជាទីគួររីករាយមានដើមជែកជាតុងសត្វដើមជែកនៅហ្នឹងណាសបោដើមជែកមានដើមជែកជាតុងជាគ្រឿងសង្កល់ហើយមានដើមស្មាច់នឹងដកព័ទ្ធជុំវិញទៀតខ្ញុំស្គាល់ដើមស្មាច់ដែរណាសត្វដើមស្មាច់នៅហ្នឹងណានោះភ្លើងឥសីសង្កៈកំពុងតែតាក់តែងនោះដោយឈៀនណាដោយឈៀនផ្សែងដែលឃើញប្រកាសហ្នឹងហើយអ្នកឃើញផ្សែងហុយហុយហ្នឹងកន្លែងឥសីសង្កៈហើយប្រាប់អ្នកទៅហើយប្រាប់ថាឥសីសង្កៈហ្នឹងមានរិទ្ធច្រើនណាស់មានរិទ្ធច្រើនចឹងទៅពួករាជបរោះពួកអាមាត្យអីហ្នឹងគេឲ្យនាងអ្នកលេនិកាហ្នឹងតែងខ្លួនធ្វើជាតបោះពាក់អីគាត់ថាវាស្អាតសម្ពុតគេហ្នឹងវាមែនសបកឈើក្នុងព្រៃណាសបកឈើក្រងមកចាំគេរៀបចំស្អាតទៅគេតាក់តែងទៅគេឲ្យដុំឃ្លីមួយកូនឃ្លីហើយកូនឃ្លីហ្នឹងគេចងខ្សែចងខ្សែយឺតយឺតណាហើយយើងបោះតែក្រោមលោតវិញបោះក្រោមលោតវិញតាន់អត់ហើយយើងចងចងជាប់កដៃហើយកាន់ដុំឃ្លីហ្នឹងបោះតែក្រោមហើយវាលោតឡើងវិញវាតាក់ខ្សែវាមកវិញណាទៅមកទៅមកអញ្ចឹងទៅណាអញ្ចឹងទៅក៏ធ្វើដំណើរធ្វើដំណើរទៅកាន់អាស្រមរបស់ឥសីសង្កៈដំណើរទៅពីចម្ងាយអញ្ចឹងឥសីសង្កៈឯណោះកំពុងតែអង្គុយនៅលើថ្មក្បែរប្របទ្វារបណ្ណសាលាតែវាមានទ្វារមានទ្វារបណ្ណសាលាហ្នឹងវានៅក្បែរដុំថ្មហើយដុំថ្មហ្នឹងវាទៀលស្មើល្អឥសីសង្កៈហ្នឹងក៏ទៅអង្គុយលើដុំថ្មក្បែរមាត់ទ្វារហ្នឹងឯងនៅក្បែរមាត់ទ្វារយកសម័យទៅឃើញហើយមានស្លឹកប្រក់ស្រោមហ្នឹងមិនដឹងជាស្លឹកចាក់មិនដឹងស្លឹកម៉ៃស័កមិនដឹងស្លឹកធំធំណាប្រក់ចឹងទៅហើយអង្គុយនៅលើដុំថ្មហ្នឹងឃើញនាងអ្នកលេខនិកាហ្នឹងដើរពីចម្ងាយមកភ័យណាភ័យនឹកឃើញថានាងដឹងយៈដឹងស្មានយៈមិនដែលឃើញវានៅក្នុងព្រៃមានយៈដែលស្គាល់មនុស្សណាទៀតអត់ទេហើយអីសៃសង្កៈហ្នឹងមិនដែលស្គាល់មនុស្សស្រីទេញាតិញោមសៃសង្កៈហ្នឹងមិនដែលស្គាល់មនុស្សស្រីទេស្គាល់តែតបោះស្គាល់តែបោះហើយមានព្រៃហើយដល់តែមនុស្សស្រីសក់វែងអីអញ្ចឹងអត់ស្គាល់ឃើញមកអញ្ចឹងស្មានតែយៈរត់ចូលក្នុងបណ្ឌសាលាភ្លុកអញ្ចឹងទៅហើយបាន
ព្រះអង្គសម្ដែងក្នុងន័យហ្នឹងពុទ្ធអង្គសម្ដែងថាអិសីសង្កៈបានឃើញនាងអ្នកលេនិកានោះតែពាក់កណ្ដុលកែវមណីកំពុងដើរមកក៏ផិតភ័យចូលទៅកាន់អាស្រមដែលប្រក់ដោយស្លឹកហ្នឹងហើយកន្លែងហ្នឹងអត់អានទេហ្នឹងកន្លែងហ្នឹងចាំអានខ្លួនឯងទៅវាយ៉ាងម៉េចបានលោកមិនអានហ្នឹងណាចឹងចៅក៏មើលទៅអត់ទៅណានាងហ្នឹងក៏មកនៅអង្គុយកន្លែងដុំថ្មហ្នឹងមកឈរបែទ្វារហ្នឹងឯងតែចឹងទៅបានព្រះអង្គដែរទៀតថាអិសីសង្កៈនៅក្នុងបណ្ណសាលាឃើញនាងអ្នកលេនិកាហ្នឹងកំពុងលេងក៏ចេញពីអាស្រមមកនិយាយទៅនិយាយស្មានតែអ្នកបុះដូចគ្នាដែលស្គាល់មនុស្សស្រីតាំងពីកើតមកពេញកំឡោះហើយអញ្ចឹងទៅក៏និយាយថាមនាលអ្នកដ៏ចម្រើនឈើរបស់អ្នកនឹងឈ្មោះអីបានជាមានផ្លែបែបហ្នឹងផ្លែឃ្លីនឹងថាឈើពីណាមកវាមិនដែលជួបនៅក្នុងព្រៃយូរហើយតែមានផ្លែហ្នឹងវាមិនដែលមានឈើរបស់អ្នកនឹងឈ្មោះអីបានជាមានផ្លែបែបហ្នឹងសំបីតបោះទៅឆ្ងាយក៏វាត្រឡប់មកវិញចឹងឯងឆ្ងល់អត់ដែរស្គាល់ហ្នឹងចឹងទៅបាននាងហ្នឹងទៅឃើញទៅអស់តបោះនេះអត់ស្គាល់អញ្ចឹងយើងក៏ហក់បដោយទៅចឹងហ៎ក៏បានប្រាប់ថាបបពិតតបោះដល់ប្រសើរផ្លែឈើបែបនេះផ្លែឈើបែបនេះសំបីខ្ញុំបោះទៅឆ្ងាយក៏ត្រឡប់មកវិញមិនទៅចោលខ្ញុំទេឈើបែបនេះមាននៅចិត្តអាស្រមខ្ញុំចិត្តអាស្រមខ្ញុំឯណោះតែអាស្រមនាងនៅណាថានៅភ្នំកន្ធមាសជាថាទៅនៅភ្នំកន្ធមាសណាមាននៅហ្នឹងចិត្តអាស្រមខ្ញុំហ្នឹងមានផ្លែឈើបែបហ្នឹងហ្នឹងអញ្ចឹងទៅក៏ដែលស្ដាប់សម្លេងគេមកវាព្រោះគេសម្លេងខុសមនុស្សយើងណាខុសគេអ្នកស្រុកនឹងសម្លេងអញ្ចឹងសម្លេងមនុស្សប្រុសសម្លេងមនុស្សស្រីខុសគ្នាពេញចិត្តហើយចង់កោររៀបរាប់សម្បើមកអាត្មាមិនដឹងចប់មិនដឹងដល់ឯងមកដល់ទេអាចថា2ម៉ោងចប់ហើយរឿងហ្នឹងវិញ2ម៉ោងជាងហើយតិចស្រូតទៅអាចទៅត្រឹម2ម៉ោងអានឹងចាំទៅអិសីសង្កៈហ្នឹងក៏ទទួលនាងឲ្យនាងនឹងចូលមកថានែអ្នកដ៏ចម្រើនអ្នកចូលមកកាន់អាស្រមនេះចោះចូលបរិភោគអាហារចោះចូលទទួលនៅឋានសម្រាប់លៀបជើងផងភក្សាហាផងខ្ញុំជូនដល់អ្នកនេះជាអាសនៈអ្នកដ៏ចម្រើនចូលអង្គុយលើអាសនៈនេះអ្នកដ៏ចម្រើនចូលពិសាមើមឈើនិងផ្លែឈើទីនេះចោះនឹងប្រាប់ចឹងភក្សាហាអាហារផ្លែឈើតូចធំហ្នឹងណាទទួលភ្ញៀវហ្នឹងហើយទទួលចឹងហើយមកដល់ចំណុចណាដល់ចំណុចមួយទៀតហ្នឹងអត់អានទៀតហើយកន្លែងហ្នឹងបាក់ស្ដាប់ណាដាក់លងទៀតចុះលោកចៅបដហើយតែហ្នឹងហើយហើយមើលទៅមើលយល់មកញញុំមើលយល់ខ្លួនឯងតែស្មាក់អត់ហ៊ានអានទេណា
ទៅមុខទៀតហ្នឹងហើយហើយមកកន្លែងនេះទៀតអាចអត់កើតទៀតហ្នឹងទៅរំលងទៀតតែតែតែទៀតណាហ្នឹងនាងវាពិបាកយាយញោមនឹងនឹងពយល់ថាម៉េចនេះនៅពយល់សង្ខេបម៉េចឲ្យឲ្យឲ្យមានន័យគ្រប់គ្រាន់ណាហ្នឹងគេថាមែនទេមែនមែនវិជាទេឲ្យអានលើអាហ្នឹងនាងហ្នឹងលោកហ្នឹងអត់ស្គាល់នៅស្រីអញ្ចឹងណាស្គាល់អញ្ចឹងទៅហើយហើយនាងហ្នឹងក៏ប្រឡោមបានតែតែនិយាយសង្ខេបអញ្ចឹងណាប្រឡោមហើយនោះអត់ដឹងរឿងអីទាំងអស់ដឹងគេធ្វើម៉េចអីម៉េចអញ្ចឹងទៅក៏ដាច់សិលទៅណាសង្ខេបអញ្ចឹងណាណាដល់ប៉ិតវាវែងណាវារៀបរាប់អីណានៃអស់ពេកដល់អញ្ចឹងទៅកាត់ចោលថ្មលមកតែប្រកែវែងគេណាអញ្ចឹងទៅក៏ហើយដាច់សិលបាត់ហើយណាដាច់ហើយអញ្ចឹងទៅសួរអាស្រមបោះនាងនឹងយ៉ាងម៉េចអីអាក្នុងអធកថាហ្នឹងពន្យល់ចង់ធ្ងន់ជាងបីដកទៅទៀតញោមអាហ្នឹងបានមើលទាំងពីរទៅញាតញោមដឹងរឿងច្រើនហើយក្រោយមកក៏សួរនាងតើនាងនៅអាស្រមហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចបាននាងនឹងក៏ប្រាប់រៀបរាប់ទៅថាអាស្រមរបស់ខ្ញុំនឹងសบายណាស់នៅក្បែរស្ទឹងមួយឈ្មោះខេម៉ាដែលមានទឹកហូរអំពីព្រៃហែមពៀននីតិខាងជើងហ្នឹងហូរពីជើងមកទឹកហែមទឹកព្រៃហែមពៀនហ្នឹងទឹកជ្រោះហ្នឹងហើយនាងនឹងថាងធ្វើម៉េចបានលោកដ៏ចម្រើនទៅលេងទៅឃើញអាស្រមខ្ញុំម្ដងណាចាំឲ្យទៅឃើញអាស្រមខ្ញុំម្ដងនឹងនៅក្បែរអាស្រមរបស់ខ្ញុំនឹងមានដើមស្វាយដើមរាំងភ្នំផងដើមទំលាប់មានទាំងអស់មានតាំងពីដើមព្រីងរាជព្រឹកក៏ដើមរាជព្រឹកណាហ្នឹងហើយដើមជានាងមានផ្ការីងស្គូស្គីយហើយខ្ញុំដឹងធ្វើម៉េចបានជើញអ្នកទៅលេងនឹងម្ដងទេថាមានទាំងពិសັດកេណោនឹងច្រៀងជុំវិញអាស្រមខ្ញុំនឹងនឹងហើយនៅចិត្តអាស្រមខ្ញុំនឹងមានដើមថ្នោតពោះពោះហើយមានមើមឈើមានផ្លែឈើហើយមិនដឹងថាធ្វើម៉េចនាំអ្នកនឹងទៅលេងម្ដងអីយថាអញ្ចឹងទៅអានឹងអាស្រមខ្ញុំនឹងមានពណ៌មានក្លិនក្រអូបនៅភូមិភាគតំបន់នោះដីរៀបស្មើល្អណាស់អានឹងផ្លែឈើទាំងឡាយមើមឈើទាំងឡាយមានកកោកនៅក្នុងអាស្រមខ្ញុំប្រកបដោយពណ៌និងក្លិននិងរសផ្លែឈើហ្នឹងប៉ុន្តែពួកព្រានព្រៃតែងតែមកកាន់ប្រទេសនោះមកលួចដើមលួចផ្លែឈើរបស់ខ្ញុំហ្នឹងទៅហើយបាននាងហ្នឹងនឹកឃើញថារៀបរាប់ចឹងទៅតបហ្នឹងចង់ដឹងចង់ឃើញហើយប៉ុន្តែខ្លួនឯងមិនអាចនៅបានទេព្រោះដឹងថាតបនេះអត់ស្គាល់យើងថាជាមនុស្សស្រីទេហើយត
តបោះនេះប្រហែលជាកើតដឹងក្តីនៅក្នុងព្រៃនេះឯងប៉ុន្តែបិតារបស់តបោះហ្នឹងដឹងស្គាល់យើងថាជានោះស្រីអញ្ចឹងបើយើងនៅប្រអែប្រអងអីតិចទៀតឲ្យស័យសង្កៈហ្នឹងខត់អ្នកកំអល់ទៅអីនៅនឹងតិចសិនទៅចាំបិតារបស់ខ្ញុំមកសំយើងទៅទាំងពីរនាក់អញ្ចឹងបានប្រាប់ថាគិតក្នុងចិត្តថានៅបានទេតែតបិតាគេត្រឡប់មកវិញយើងនឹងប្រហែលជាត្រូវក្បាលដុំនឹងអាដបងឬអាដងរែកហ្នឹងហើយផ្លាញកូនគេអញ្ចឹងនៅបានទេហើយតបោះហ្នឹងពូលចេះថាបិតារបស់ខ្ញុំហ្នឹងតែស្វែងរកផ្លែផ្លែឈើមើមឈើហើយតែល្ងាចបន្តិចហ្នឹងគាត់មកវិញហើយចាំតិចសិនទៅចាំបានផ្លែឈើសំយើងទាំងពីរអ្នកទៅកានអាស្រមនោះកានអាស្រមរបស់នាងហ្នឹងណាមានអាស្រមឲ្យអត់ផលណាយថាថាទៅណាចិត្តអស់មកហ្នឹងមកតិចហ្នឹងបាននាងហ្នឹងក៏យកលេសថាមានពួកព្រាមជាអេសីនិងពួកព្រាជាជាអេសីដតៃទៀតជាច្រើនណាដែលជាមនុស្សត្រឹមត្រូវនៅក្បែរផ្លូវជាលំដាប់អ្នកចូលទៅសួររកអាស្រមនោះនឹងអេសីទាំងនោះចោអេសីទាំងនោះនឹងប្រាប់ផ្លូវទៅកាន់សំណាក់របស់ខ្ញុំខានទេឥឡូវនឹងខ្ញុំសុំទៅមុនហើយខ្ញុំបញ្ញាប់ហើយបើអ្នកចង់ទៅស្គាល់អាស្រមខ្ញុំនឹងដើរទៅតាមទិសនឹងទៅហើយសួរគេទៅគេប្រាប់ហើយគេសត្វទាំងនោះត្រឹមត្រូវទេប្រាប់ទៅហើយនាងនឹកឃើញថានៅទៅអីទៀតទេបើកិច្ចការហើយហើយនៅទៅអីទៀតនៅចង់បែកក្បាលហ่ะតែទៅហ្នឹងដល់ចឹងទៅនាងនឹងចេញទៅផុតទៅឯណេះកើតទុកស្នោះគេកើតចិត្តស្នោះមិនដឹងថាស្រឡាញ់ផងអីមិនដឹងថាស្នោះគេនឹកគេអីសពគ្រប់រហូតដល់អត់ធ្វើការអីកើតអត់មានធ្វើការអីកើតធ្លាប់ពីមុនមកធ្លាប់ពុះអស់ធ្លាប់ដងទឹកធ្លាប់បកាត់ភ្លើងឥឡូវហ្នឹងចូលទៅក្នុងបន្ទប់ចូលទៅក្នុងបណ្ណសាលាហ្នឹងទៅស្អីទេបានភួយវិណាកណាត់អីបកឈើហ្នឹងសងំកើតຕົកតែឯងទៅតោទៅពោធិសត្វរសៀលឡើងក៏ត្រឡប់មកវិញត្រឡប់មកអត់ឃើញកូនទីទៅណាចេះត្រឡប់រកដងកូនហ្នឹងមកទទួលមកអីបាត់ទៅណាតើរត់ទៅចូលទៅក្នុងបណ្ណសាលាឃើញកំពុងទៅសង្កត់សង្កត់ដេកស្ងំតែឯងពុយសាក៏សួរថាអស់ក៏មិនពុះឃើញអញ្ចឹងណាអស់ក៏មិនពុះទឹកក៏មិនដងទាំងភ្លើងក៏អ្នកមិនបង្កាត់ហេតុអ្វីបានជាអ្នកជ្រុកស្រពូនអញ្ចឹងក៏នៅសកុតមុខស្រពូនអញ្ចឹងមានរឿងអីមនីលកូនសប្រាមចារីអស់ទាំងឡាយអ្នកធ្លាប់តែពុះភ្លើងអ្នកធ្លាប់តែបង្កាត់ទាំងភ្លើងសម្រាប់អាំងក៏អ្នកធ្លាប់ចាត់ចែងតាំងក៏អ្នកធ្លាប់រៀបចំស្រាប់សម្រាប់អាំងហើយទឹកក៏អ្នកធ្លាប់តែតម្កល់ទុកសម្រាប់អាំងកាលពីមុនអ្នកជាមនុស្សប្រសើរតែងរីករាយក្នុងអាស្រមនេះពីមុនមករៀបចំទឹករៀបចំតុកសម្រាប់ឲ្យបៃតាដែលជាតបោះនឹងសពគ្រប់ឥឡូវនឹងអត់សបាយចិត្តអីរឿងអីកើតទុករឿងអីដូចជាមិនសបាយនឹងអាស្រមឯងអញ្ចឹងបានពូលទៀតហើយលើនឹង
អ្នកមិនពុះអស់មិនដងទឹកមិនមកកាត់ភ្លើងមិនស្ងោវត្ថុសម្រាប់បរិភោគព្រោះតបោះតាជាបបៃតាគឺព្រះបរមពោធិសត្វហ្នឹងមានអាមើមទំលងមើមត្រាវអីហ្នឹងទុកសម្រាប់ឲ្យស្ងោឲ្យទៅអត់មានស្ងោអីអត់ទាំងអស់អានឹងណែកូនរបស់អញថ្ងៃនេះអ្នកមិនហៅរកអញអ្នកបាត់របស់អវ័យឬឬក៏អ្នកកើតទុកក្នុងចិត្តដូចម្ដេចកើតទុករឿងអីអានឹងណាអញ្ចឹងទៅបានឲ្យសីសង្កៈហ្នឹងក៏ប្រាប់កន្លែងខ្លះអានតិចទេណាណាសូមអធិស្ឋានតិចណាហ្នឹងវាស្រាលឲ្យអានអត់ណាតិចណាវាមិនដូចអាមុនអាមុនបានបាក់អានអានបានខ្លះអ្នកបានថាចេះមានចដិលជាអ្នកប្រព្រឹត្តធម៌ដល់ប្រសើរមកក្នុងទីនេះថាមានតបោះមកក្នុងកន្លែងយើងនឹងជាមនុស្សគួរឲ្យគយគន់ណាស់រៀបរាប់យ៉ាងណាស្អាតណាស់មានដងខ្លួននឹងស្រទន់រៀបរាប់យ៉ាងណាមិនខ្ពស់ពេកមិនទាបពេកហើយញ៉ាំងអាស្រមមកបាត់របស់យើងនឹងឲ្យភ្លឺសាយពីពេញដោយសក់ទាំងឡាយដែលខ្មៅស្រិលដូចជាពណ៌នៃស្លាបកន្លងហ្នឹងរៀបរាប់ចឹងអត់អីណាណាហ្នឹងហើយដូចស្លាបកន្លងចឹងហើយជាដល់ហ្នឹងមិនទាន់ដោះពុកមាត់ទេទៅបួសថ្មីថ្មីអត់ស្គាល់ណាដល់ហ្នឹងអត់ទាន់ដោះពុកមាត់នៅឡើយទេទៅតែនឹងបួសថ្មីថ្មីហើយមានទាំងរបស់មានសន្តានដូចជាជើងបាតអញ្ចឹងគាត់ជើងបាតអត់អត់យកជើងបាតតិចមកជើងបាតលើហ្នឹងហ្នឹងជើងបាតហ្នឹងហើយពាក់នៅត្រង់កករបស់គាត់ខ្សែកខ្សែកគេរង្វាន់រង្វាន់ជុំវិញកកណាថាអារបស់នឹងដូចជើងបាតអញ្ចឹងវាពាក់នឹងកករៀបរាប់អញ្ចឹងអានឹងហើយអឺអានេះអត់អានទេលោកនេះសិនណាទៅទៀតណាចាំអានខ្លួនឯងទៅដឹងណាមុខចដល់នឹងគួរឲ្យគយគុណក្រៃពេកមានកំពូលជាគ្រឿងនៃប្រដាប់ត្រចៀកទាំងឡាយសំយងចោះអាប្រដាប់ត្រចៀកនឹងសំយងចោះមិនដែលស្គាល់ទេអានឹងគេហៅថាម៉េចកវលអត់ស្គាល់ថាមានអាស្អីគេទេជាប់ត្រចៀកយងចោះមកណាកវលហើយការមាននប់នឹងត្រាច់ទៅនឹងគ្រឿងប្រដាប់នៃត្រចៀកនឹងក៏រងរឿងផ្លេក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 យ៉ាងណាណាអានឹងមានទាំងខ្សែសយរុំពាត់ភ្នួងសក់ទាំងឡាយទៀតនោះណាខ្សែសយគេមានស្នៀតសក់មានខ្សែអីយ៉ាងណាណាអានឹងហើយនឹងស្អីស្អកគេទេស្អីស្អីនោះអានឹងហើយហើយមាននប់នឹងមានគ្រឿងប្រដាប់ដតៃទៀតមានពន្លឺ4ពណ៌គឺពណ៌ខៀវលឿងក្រហមសការមាននប់នោះដើរទៅគ្រឿងប្រដាប់ទាំងឡាយនឹងញ័រញ័រណាគ្រឿងប្រដាប់នៅជើងនៅដៃនឹងវាញ័ររំយោលណាញ័រញ័រដូចជាពួកនៃសត្វមេភ្លៀងក្នុងពេលដែលកំពុងភ្លៀងអញ្ចឹងមាននប់នឹងមិនពាក់សង្វាស្មៅយ៉ាប្លងទេស្គាល់សង្វាអត់សង្វាពាក់ពាក់តែ
ហ្នឹងហើយមិនពាក់សង្វាយ៉ាប្លងទេមិនប្រើប្រាស់សម្ពុតសម្បកឈើទេមិនប្រើប្រាស់សម្ពុតដែលគេត្បាញដោយស្មៅដំណេកដន្សាយទេគ្រឿងប្រដាប់ទាំងនោះជាប់នៅត្រង់ចន្លោះនៃស្មងភ្លឺដូចជាផ្លេកបន្ទោលដែលចាំងឯដោអាកាសហ្នឹងហើយមាននុកនឹងមានគ្រឿងប្រដាប់ដេកដាស់ដៃសោតមិនមានស្នាមគ្រោកគ្រៀតទេមិនមានតងដូចជាអាចដង្កូវផងណែចងពាត់ត្រង់ចង្កេះពីត្រឹមផ្ចិតចុះទៅក្រោមរៀបរាប់អស់យ៉ាងមកកន្លែងខ្លះអាមិនរៀបរាប់ហ្នឹងណាណែគ្រឿងប្រដាប់ទាំងនោះຕົកជាឥតមានអ្វីប៉ះសោះក៏ធ្វើនៅជាលបែងជានិច្ចគឺញ័ររវិចរវិចជាប្រកដីហ្នឹងប្រាប់ណាប្រាប់បៃតាអញ្ចឹងណែហើយទឹកមកពីណាគេចប់ហើយណាណែណាងឯងរឿងរៀបរាប់នឹងវែងទៅទៀតណាណែហើយមានគ្រឿងប្រដាប់សម្រាប់លេងមានផ្លែឈើនឹងអត់ស្គាល់ក្របឃ្លីទេណាភ្នួងសក់របស់មាណពនឹងគួរឲ្យចង់មើលក្រៃពេកណាស់បើមើលជាង100ដងក៏មិនអស់ចិត្តដែរមានចុងនឹងងោខ្វង់ណាសក់គេណាសក់គេនឹងគេពុតងោមិនអីមិនគេថាសក់នឹងងោខ្វង់មានក្លិនក្រអូបទៀតក្លិនក្រអូបតែគេក្រអូបមាននុកនឹងមានសក់ក្បាលនឹងញែកជា2ណាសក់គេញែកជា2ណាអត់ស្គាល់គេញ៉ាំគេមើលតែហើយសិតញែកស្អាតបាទណាស់ហើយធ្វើដូចមិនដាច់សក់ញុំដោយគេទៅចង់បានសក់ដោយគេដែរយ៉ាប់នឹងយ៉ាប់ក៏គេណាហ្នឹងយើងសល់3នាទីទៀតណាបែងទីទៀតអ្នកចប់ចាំថ្ងៃស្អែកតទៀតទៅហើយហើយញ៉ាំតទៅណាវាតន់តែចង់អញ្ចឹងមិនមកទៀតហើយយើងនឹងរឿងវាមានកន្លែងជក់ចិត្តអញ្ចឹងតែមាននុកនោះរំសាយសក់ក្នុងកាលណាភ្នួងសក់ទាំងឡាយនោះក៏ប្រកបដោយពណ៌ដោយក្លិនក្នុងកាលនោះអាស្រមនេះក៏ផ្សព្វផ្សាយទៅដោយក្លិនដូចជាផ្កាបុលខៀវដែលបក់ខ្យល់បក់ទៅដូច្នោះហ្នឹងហើយសម្បល់របស់មាននុកនោះគួរឲ្យចង់មើលណាស់កាយរបស់មាននុកនឹងមិនដូចកាយរបស់ខ្ញុំសោះអញ្ចឹងខ្លួនប្រាណគេនឹងមិនដូចជាខ្លួនប្រាណរបស់ខ្ញុំទេកាយរបស់មាននុកនឹងការដែលត្រូវខ្យល់បក់មកនឹងផ្សាយក្លិនដូចជាព្រៃឈើដែលមានផ្ការីស្គូស្គីក្នុងខាងចុងនៃកំហរដូវហ្នឹងរៀបរាប់ចឹងហើយសារតិចទៀតណាហើយមាននុកនឹងតែងតែទះនៅផ្លែឈើមានសភាពដល់វិចិត្រល្អរុងរឿងគួរឲ្យចាំមើលបោះទៅលើផែនដីផ្លែឈើនឹងត្រឡប់មកវិញរកដៃរបស់មាននុកនោះវិញបើប៉ិតបៃតាដល់ចម្រើននោះជាផ្លែឈើអ្វីហើយថ្មិញទាំងឡាយរបស់មាននុកនឹងគួរឲ្យចាំមើលណាស់ស្អាតស្មើដូចជាគេសាំងដូចជាសាំងដែលគេខាត់ហើយយ៉ាងល្អអញ្ចឹង
ការដែលមានលោកនោះហាមាត់ឡើងតែងតែញ៉ាំងចិត្តខ្ញុំនឹងឲ្យជ្រះថ្លាជ្រះថ្លាគេប្រើពាក្យជ្រះថ្លាញាតិញោមណាណែញាតិញោមអត់ដឹងឯភាសាខ្លះញាតិញោមអត់ស្គាល់អត់យល់ដោយថាលោកគ្នាឯងណានិយាយដើមលោកតិចចាណាលោកគ្នាឯងនិយាយបៀបថាគ្នាឯងអញ្ចឹងពេលដែលឃើញញាតិញោមមកស្អាតអញ្ចឹងណានឹងនិយាយដើមគេណាថាអូយមើលទៅគួរឲ្យជ្រះថ្លាណាស់ណោអញ្ចឹងណាអាហ្នឹងពាក្យហ្នឹងថាគួរឲ្យជ្រះថ្លាណារីករាយណាជ្រះថ្លាហ្នឹងអាហ្នឹងញ៉ាំងចិត្តខ្ញុំហ្នឹងឲ្យជ្រះថ្លាត្បិតថាមានដប់នោះមិនទំពាស៊ីនៅផ្លែនៅបន្លែដោយថ្មិញទាំងឡាយទេអានឹងហើយសម្ដីរបស់មាននុកនោះនិយាយឡើងនឹងសម្ដីនឹងល្អណាស់មិនអាក្រក់ទេមិនភ្លាត់ពីរស់ស្រទន់ត្រង់ត្រង់មិនរាយមាយមិនលឺកោកាកជាសម្ដីញាំងចិត្តឲ្យរីករាយគួរចាប់ចិត្តដូចជាសម្លេងនៃសត្វករវត្តវាយំអញ្ចឹងហើយចិត្តរបស់ខ្ញុំនឹងក៏ត្រេកអរខ្លាំងមាននុកនឹងមានសម្លេងមូលមានពាក្យមិនសូវក្បោះក្បាយពេកទេមិនមែនជាអ្នកខ្វល់ខ្វាយក្នុងការស្វាត់ជាយមុនដៃប៉ិតខ្ញុំចង់ឃើញមាននុកនោះម្ដងទៀតត្បិតមាននុកនោះជាមិត្តរបស់ខ្ញុំតាំងពីមុនដំបូងមកម្ល៉េះហ្នឹងហើយដល់កន្លែងហ្នឹងម្លងទៀតហើយរៀបរាប់អីច្រើនពេកទេណាហ្នឹងចាំចប់ហើយយើងស្លេចប៉ុណ្ណឹងចាស់ណាចាំថ្ងៃស្អែកសម្រៀបរាប់អត្តនាដែលរៀបរាប់បានណាណាហ្នឹងហើយស្អែកណាឥឡូវយើងម៉ោង1ណាម៉ោង1យើងផ្សាយបន្តទៅម្ពិញអញ្ចឹងអ្នកនៅម្ពិញនោះក៏កំពុងតែខ្វាកចង់ស្ដាប់ដែរមែនតែញាតិញោមទេណាណាអញ្ចឹងគឺញាតិញោមនឹងបានជ្រះថ្លាស្ដាប់នៅរឿងរ៉ាវរបស់ព្រះបរមពុទ្ធសាទរតទៅថ្ងៃដែរថ្ងៃបន្តទៀតប៉ុណ្ណាសូមអនុមោទនាទុក្ខបត្តាអចណតទុក្ខាភយាបត្តាចណតភយាសោកាតិសោកាហន្តសម្បេបេបានិណោសាទទាំងឡាយទាំងពួងតែដល់សូមអើជាសត្វបានសេចក្តីទុំទៅដែរដល់ហើយនៅសេចក្តីទុំអើជាសត្វបាក់ភ័យទៅដែរដល់ហើយនៅសេចក្តីសោសូមអើជាសត្វបានសេចក្តីសោទៅដល់សូមអនុមោទនាចឹងនៅក្នុងរឿងរ៉ាវពីសាមញ្ញយើងបានដឹងខ្លះតកតងទៅនៅក្នុងអិស័យសង្កៈណាអិស័យសង្កៈណាអិស័យសង្កៈសង្កៈតបោះណាកើតពីសត្វមរឹកណាតបោះហ្នឹងណាកើតពីសត្វមរឹកមកណាហើយអត់បានស្គាល់ថាខ្លួនឯងនឹងកើតពីមរឹកផងអត់ដឹងទេដឹងថាធំពេញវ័យនៅជាមួយនឹងពពុទ្ធិសត្វ
ទូសាស្ត្របង្ហាត់បង្រៀនទៅក៏បានសម្រេចមានរិទ្ធមានអភិញ្ញាតែអំណាចនៃឈានណាហើយសាមញ្ញក៏រៀបរាប់រឿងដែលខ្លួនឯងនឹងឆ្លក់អង្វែងនឹងនាងអ្នកលេនិកានាងហ្នឹងក៏បានបំផ្លាញនៅសិលរបស់តបហ្នឹងទៅគ្រាន់តែតបហ្នឹងដាច់សិលប៉ុណ្ណឹងប្អិនឯនោះឲ្យភ្លៀងបង្អោមកភ្លៀងហ្នឹងបង្អោមកនាងហ្នឹងក៏ធ្វើដំណើរទៅត្រឡប់ទៅដល់នគរដល់វាំងវិញទៅដីឡែកនៅឯតបហ្នឹងក៏កើតចិត្តកវាយកវល់ខ្វាយខ្វល់សពគ្រប់ព្រោះតែអំណាចនៃកិលេសដែលកើតឡើងបានរៀបរាប់ថាអវយវៈរបស់មាណពនឹងថាមិនរដេប្រដប់ទេចង់និយាយថាសាច់គេនឹងវាស្អាតមុខមាត់នឹងស្អាតអត់មានមុនអត់មានបោសអត់មានអីទេស្អាតណាស់ហើយរោមដៃហ្នឹងក៏ស្អាតមិនវែងពេកហើយក៏មិនខ្លីពេកដែរហើយកញ្ចក់របស់មាណពហ្នឹងវែងមានចុងក្រហមប្រាប់ពុទ្ធិស័តហ្នឹងវែងមានចុងក្រហមហ្នឹងហើយមាណពហ្នឹងមានរូបល្អណាអោបព្រឹទ្ធខ្ញុំនឹងដោយដើមដៃទាំងពីរដល់ទុនលវុនគបគុណឲ្យខ្ញុំនឹងរីករាយហ្នឹងនាងនឹងចាប់តាចាប់លោកទៅមិនខ្លះទៅណាទៅហ្នឹងហើយបានរៀបរាប់ថាដៃទាំងពីររបស់មាណពហ្នឹងគឺថាដូចជាប៉ុយឈើដូចជាប៉ុយឈើដែលមានរស្មីផ្លេកមានបាតដៃនឹងមូលហើយនឹងឆោវីវ័ននឹងស្រស់បំប្រងដូចជាផ្ទៃកញ្ចក់ជាវិការៈនៃមាណាមាណពនឹងពណ៌ខ្ញុំដោយដៃទាំងពីរហើយបានរៀបរាប់ទៅថាបបពិតបៃតាមាណពនឹងដុតរោលនៅខ្ញុំនឹងឲ្យក្តៅកាហាយដោយសម្ផស្សនៃដៃរបស់មាណពនឹងដុតរោលណាដំណាច់នៃកិលេសនឹងកើតឡើងណាហើយមាណពទាំងបានប្រាប់តបស់នឹងបានប្រាប់ពុទ្ធិសាថាមាណពនឹងប្រហែលជាមិនដែលទៅនៅវត្ថុមានទម្ងន់ចាំម្ដែងថាមាណពនឹងម្ដែលបានរែកអីទេមើលទៅស្មាគេនឹងអត់មានក្រិនអីសោះរៀបរាប់អញ្ចឹងណាម៉ាគេនឹងទុនល្អណាស់អត់មានក្រិនមានអីទេប្រហែលជាម្ដែលពុះអស់ម្ដែលរែកទឹកទេមើលទៅហ្នឹងមាណពនឹងក៏ម្ដែលកាប់ឈើម្ដែលកាន់កំបិតទេដៃរបស់មាណពនឹងអត់មានក្រិនអីសោះរៀបរាប់អញ្ចឹងណាណាហើយកន្លែងទៅណេះម្លោកទៀតទៅណាបាក់អានណាហ្នឹងហើយ
បបពិតបៃតាខ្ញុំមិនបានជួបនឹងប្រមាចារីនោះដរាបណាមុនទាំងឡាយមិនជាច្បាស់ដល់ខ្ញុំក្នុងថ្ងៃនេះផងខ្ញុំមិនពេញចិត្តនឹងការបូជាភ្លើងផងមិនពេញចិត្តនឹងការបូជាយ៉ាញ់ផងទាំងមិនបរិភោគមើមឈើនិងផ្លែឈើរបស់លោកផងដរាបនោះថាបើមិនបានអ្នកនឹងមកជាមិត្តសម្លាញ់ទេគឺខ្ញុំនឹងថាឈប់ត្រេកអរឲ្យឈប់ត្រេកអរនឹងប្រមចរិយាហើយនឹងបបិទ្ធបៃតាចំណែកលោកចូលជ្រាបច្បាស់ប្រកាសប្រមចរិយានោះនៅទិសណាបបិទ្ធបៃតាសូមលោកជូនខ្ញុំទៅកាន់ទិសនោះឲ្យឆាប់កុំឲ្យខ្ញុំស្លាប់ក្នុងអាស្រមរបស់លោកឡើយត្បិតខ្ញុំឮថាព្រៃជាទីនៅនៃប្រមចរិយានោះមានផ្ការីស្គូស្គីដល់វិចិត្រហើយជាទីកឹកកងដោយបាក់សៃជាទីដែលពួកបាក់សៃនៅអាស្រ័យជានិច្ចបបិទ្ធបៃតាសូមលោកជួងខ្ញុំទៅដល់ព្រៃនោះឆាប់ឆាប់ខ្ញុំនឹងលះបង់ជីវិតក្នុងមុននឹងខ្ញុំលះបង់ជីវិតក្នុងអាស្រមរបស់លោកហ្នឹងតែបើមិនបានទេងាប់ហ្មងដល់ម្លឹងណាពីមុនមិនដែលជួបគេដូចជាមានអីមនុស្សយើងមានស្នេហាហ្នឹងគឺត្រូវឆ្នាំពុលតែញាតិញោមត្រូវឆ្នាំពុលណាហ្នឹងដោយថាមនុស្សយើងអាការដែលមិនទាន់ចេះស្រឡាញ់ចង់នរណាមាននរណាក៏មានតែឈឺចាប់អីតែអត់មានទេអត់មានទៅលំបាកលំបិនអីជាមួយនឹងគេទេចង់នរណាស្រឡាញ់គ្នាចង់នរណាទាស់គ្នារឿងរបស់គេទៅមានបានទៅជាប់ចំពាក់អីយើងអត់ទេតែដល់ទៅពេលដែលត្រូវអាឆ្នាំស្នេហ៍ហ្នឹងកើតឡើងហើយវាអត់លែងបានហ្នឹងវាចូលដល់លក្ខណៈត្រូវឆ្នាំញៀនណាដូចញាតិញោមអញ្ចឹងអត់ដែលប្រើប្រាស់ឆ្នាំញៀនមានតែពិបាកញ័រដៃញ័រជើងអីណាអត់ទេឯសពទៅពេលដែលយើងត្រូវឆ្នាំញៀនហើយហើយដល់ទៅអត់វិញយ៉ាងម៉េចទៅសក់ទេអត់ទេតន្តរោរបស់នឹងមកបានសក់យ៉ាងណាមិញរាគៈចិត្តដែលកើតឡើងហើយដោយអំណាចនៃស្ដីស្រឡាញ់នឹងបានធ្វើឲ្យមនុស្សនឹងដូចជាត្រូវឆ្នាំពឹសអញ្ចឹងណាត្រូវឆ្នាំពឹសដូចជាព្រះតបោះនឹងមានដីស្រឡាញ់បានចងក្រោយពពោធិសัตว์នឹកឃើញថាកូនរបស់យើងតបោះនេះត្រូវមេត្តាក្រៀមបំផ្លាញនៅសិលហើយបានពពោធិសัตว์នឹងពោលថាសេចក្តីពិតថាបុគ្គលមិនគួរដល់នៅសេចក្តីសុខបែបនេះក្នុងព្រៃដែលរុងរឿងដោយពន្លឺជាទីកកកងដោយពួកកន្ធប់និងស្រីទេពអប្សរជាទីនៅនៃពួកឥសីទាំងឡាយជាព្រៃមានតាំងពីយូរយារណាស់មកហើយឡើយពីដើមមកមានអីអត់មានអីផងទើបតែពេលនេះជាសេចក្តីពិតមួយសេចក្តីពិតខាងនិយាយថាវាមិនគួអីដែលតែកន្លែងនឹងវាទៅជាច្បោកច្បល់ទៅវិញធ្លាប់តែរងរឿងដោយពន្លឺកកកងដោយពួកអិសីទាំងឡាយដែលនៅក្នុងព្រៃ
ឥឡូវនឹងទៅជាមានសភាពអពូនឹងបានពពោធិសត្វពោលថាមិត្តទាំងឡាយមានខ្លះមិនមានខ្លះមានមិត្តខ្លះមិនមានមិត្តខ្លះជនទាំងឡាយគួរធ្វើសេចក្តីស្រឡាញ់ចំពោះញាតិនិងមិត្តមនុស្សណាមិនដឹងថាអាត្មាអញកើតមកពីណាមនុស្សនេះគម្រក់ត្រូវមានតែក្រៀមបង្វឹកបានទាំងថ្ងៃដោយសារហេតុអីអត់មានញាតិមិត្តណាកូនដឹងអត់មានស្គាល់ណាទាំងអស់ណាអត់ដឹងណាអត់ដឹងរឿងណាអានឹងវាជារឿងមួយដែរយើងមិននឹកស្មានថាគិតថានៅក្នុងព្រៃហ្នឹងវាអត់មានណាអត់មានណាមកទេហើយដល់ទៅវាទៅជាយ៉ាងហ្នឹងរហូតដល់តែមានតែក្រៀមហ្នឹងមកបានទាំងថ្ងៃនេះអានឹងបានព្រះអង្គពោលថាធម្មតាមិត្តទាំងឡាយរមែងជាប់តគ្នាដោយការនៅរួមរឿយរឿយមិត្តទាំងនោះរមែងលាក់ចិត្តដោយការមិននៅបានរួមគ្នាមិនបាននៅរួមគ្នាចង់បានន័យថាមិត្តសម្លាញ់ដែលអាចចេះទៅរាប់អានគ្នាបានព្រោះការទៅអើទៅឈ្ងោកទៅលេងទៅរាប់អានសួរសុខទុក្ខចឹងទៅម្ដងមកកាលតែញឹកពេកក៏មិនបានដែរញឹកពេកវាទៅជាអាចទៅជាបែកមិត្តហើយដល់ទៅរយៀលពេកទៅជារយៀលពេកដែលបានទៅជួបសោះមួយឆ្នាំពីរឆ្នាំ4 5ឆ្នាំដែលបានជួបគ្នាសោះវាទៅជារលាកចិត្តគ្នាលាកចិត្តពាក្យពីដើមថាលាកចិត្តហ្នឹងគេថាវាឆ្ងាយពីគ្នាឆ្ងាយពីគ្នាទៅវាផ្លិចលេចទៅអានឹងរឿងមិត្តសម្លាញ់នឹងហើយបានចុងក្រោយទៀតនឹងព្រះអង្គពោលថាបើអ្នកឃើញនៅប្រមចារីនោះទៀតបើអ្នកចរចាជាមួយនឹងប្រមចារីនោះទៀតអ្នកនឹងបំផ្លាញនៅតបោគុណនៅតបោគុណនឹងថាឈានដែលលោកបានដែលសារការដុតកំចាត់ដុតកម្ដៅនៅកិលេសតបោគុណអញ្ចឹងគឺថាបើថាបានជួបទៀតបានចរចាទៀតអ្នកទាំងត្រូវវិនិច្ឆ័យនៅតបោគុណនឹងយ៉ាងឆាប់មិនខានដូចជាសន្ទូងដបរិបោដែលទឹកធំនោះបំផ្លាញដូច្នោះអញ្ចឹងព្រះអង្គថាអត់ឲ្យជួបអ្នកនឹងទៀតទេតែជួបទៀតនឹងអ្នកឯងត្រូវបំផ្លាញទៀតហើយបានពោលទៀតថាបើអ្នកនឹងឃើញនៅប្រមចារីនោះទៀតបើអ្នកចរចាជាមួយនឹងប្រមចារីនោះទៀតអ្នកនឹងបំផ្លាញនៅដៃជះរបស់សមណៈនេះយ៉ាងឆាប់មិនខានដូចជាសន្ទូងល្អបរិបោដែលទឹកបំផ្លាញដូច្នោះហ្នឹងបានផ្ដាំកូនចងក្រោយថាណែកូនភូតទាំងឡាយនេះតែងត្រាច់ទៅក្នុងមនុស្សលោកដោយបែបភាពនៃរូបផ្សេងផ្សេងជនអ្នកមានប្រាជ្ញាមិនត្រូវគប់រោគនឹងភូតទាំងនោះឡើយបកគលជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរតែវិនិច្ឆ័យព្រោះដល់នៅការជាប់ជំពាក់នៅភូតបែបនោះអានឹងញាតិញោមស្ដាប់អញ្ចឹងទៅមិនសូវយល់ទេប៉ុន្តែក្នុងអធកថាហ្នឹងបើយល់ថាយៈទេម្នាក់ហ្នឹងគឺយៈទេនេះមកគ្រាន់តែថា
មិនទាន់សម្លាប់អ្នកទេតែថ្ងៃក្រោយជួបយៈនឹងសម្លាប់អ្នកហើយចង់ប្រាប់កូននឹងថាប្រមចារីដែលអ្នកឃើញពីព្រឹកនឹងគឺជាយៈទេហើយបានកូននឹងឃើញទៅអូភ័យហ្មងឮថាជាយៈលោះឯងស្មានថាអ្នកបួសដូចគ្នាមិនដឹងថាជាយៈអញ្ចឹងទៅក៏បដិញ្ញាចំពោះបៃតានឹងថាខ្ញុំនឹងប្រព្រឹត្តប្រមចារយៈធម៌វិញហើយខ្ញុំមិនចង់ជួបយៈនឹងទៀតទេស្មានថាមនុស្សបានតែអ្នកបួសអីធម្មតាអញ្ចឹងទៅក៏តាបោះនឹងបានបង្ហាត់បង្រៀននៅឥសីសង្កៈនឹងក្រោយមកបានឈានវិញបានឈានវិញទៅរស់នៅជាសុខក្នុងឈាននឹងទៅហើយនឹងរឿងហ្នឹងក៏ចប់ប៉ុណ្ណឹងទៅរឿងហ្នឹងចប់ញាតិញោមចង់មកតហ្នឹងវាចប់ត្រឹមប៉ុណ្ណឹងណាហើយបានព្រះអង្គទ្រង់ប្រជុំជាដកទៅថានាងអ្នកលេនិកាក្នុងកាលនោះបានមកជាបុរាណទុតិយិការបស់អ្នកហ្នឹងណាចង់និយាយថាប្រពន្ធពីដើមដែលថានាងហ្នឹងគឺបានមកជាប្រពន្ធអ្នកក្នុងជាតិនេះឯងហើយឃើញនិស័យអត់ញញឹមថាពីមុនធ្លាប់នៅជាមួយគ្នាពិតមែនជាតបោះតែធ្លាប់នៅជាមួយនឹងនាងជាកូនស្ដាច់ហ្នឹងហើយដល់មកជាតិនេះជាប្រពន្ធទៀតអញ្ចឹងពេលខ្លះញញឹមពិចារណាមើលរឿងប្តីរឿងប្រពន្ធមិនមែនជួបគ្នាតែជាតិហ្នឹងទេច្រើនជាតិហើយច្រើនជាតិហើយថានាងអ្នកលេនិកានឹងបានមកជាប្រពន្ធរបស់ភិក្ខុឯងហ្នឹងហើយអិសីសង្កៈក្នុងកាលនោះបានមកជាភិក្ខុដែលចង់សឹកហ្នឹងចង់សឹកហ្នឹងហើយតាបោះក្នុងកាលនោះបានមកជាតថាគតនេះឯងព្រះអង្គក៏បញ្ចប់នៅរឿងអ្នកលេនិកាជាតកត្រឹមប៉ុណ្្នឹងឯងសូមអន